តោះអ្នកទាំងអស់គ្នាសិក្សាពាក្យអង់គ្លេសថ្មីៗជាមួយខ្ញុំសុជាតិបន្តទៀតសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ Outdo ជាកិច្ចសព្ទបកប្រែថាធ្វើបានល្អជាងឬក៏ធ្វើបានប្រសើរជាងឬក៏ធ្វើបានលើស You outdo me in every subject អញ្ចឹងបកប្រែថាអ្នកធ្វើបានល្អជាងខ្ញុំគ្រប់មុខវិជ្ជាឬក៏ឯងរៀនពូកែជាងខ្ញុំគ្រប់មុខវិជ្ជាឬក៏ឯងចេះជាងខ្ញុំគ្រប់មុខវិជ្ជាអញ្ចឹងទៅ He always tried to outdo everyone in the class អញ្ចឹងគាត់ឬក៏វាតែងតែព្យាយាម to outdo ធ្វើឲ្យលើសគេឬក៏ធ្វើឲ្យប្រសើរជាងគេឬក៏ធ្វើឲ្យខ្លាំងជាង everyone in the class នៅក្នុងថ្នាក់រៀនHe always tried to outdo everyone in the class. គាត់តែងតែព្យាយាមធ្វើឲ្យល្អជាងគេក្នុងក្រុមគ្នានៅក្នុងថ្នាក់ Outline បកប្រែថាបើជានាមវិញបកប្រែថាក្រងឬក៏ទម្រង់ឬក៏ដូចថាគំនិតខ្លះៗតែបើសិនជាកិច្ចសព្ទបកប្រែថាគូឬគូរូបក្រងគូរូបក្រងគាត់គូរូបក្រងផ្ទះអញ្ចឹងគាត់គូរូបឲ្យចេញជាក្រងសិនគេហៅថា outline ចង់បានទម្រង់ហ្មិចអូមកថាយើងចង់បានប្លង់ផ្លូវយ៉ាងម៉េចគេ outline គេគូប្លង់ហ្នឹងអញ្ចឹងណាអាហ្នឹងគេហៅថាគូរូបក្រងឬក៏គូព្រៀងដើម្បីឲ្យមើលឃើញទម្រង់វាដើម្បីធ្វើការពិភាក្សាឬក៏មួយទៀតបង្កើតក្រងក្រៅឬក៏ទម្រង់ក្រៅឬក៏បង្ហាញគំនិតសំខាន់បង្ហាញគំនិតសំខាន់ហ្នឹងអូមកថាយើងនិយាយរឿងរ៉ាវអីមួយយើងគិតទៅប្រាប់ពីបើនិយាយលំអិតវាវែងពេកអញ្ចឹងបង្ហាញគំនិតសំខាន់ថាតើអ្វីមួយទៅវាយ៉ាងម៉េចឬក៏ព័ត៌មានវាយ៉ាងម៉េចអាហ្នឹងគេហៅថា outline She outlined the house and then colored it She outlined មានថានាងគូសក្រងផ្ទះនាងគូសក្រងផ្ទះមិនថាគូសប្លង់ផ្ទះ She outlined the house នាងគូសប្លង់ផ្ទះand then color it ហើយបន្ទាប់មកដាក់ពណ៌វា color to color បើប្រែថាដាក់ពណ៌អញ្ចឹង then color it អញ្ចឹងហើយបន្ទាប់មកដាក់ពណ៌វានាងគូក្រងផ្ទះហើយបន្ទាប់មកដាក់ពណ៌វាអូខេ Can you outline your main idea? តើអ្នកអាចបង្ហាញត្រួសអំពីគំនិតសំខាន់របស់អ្នកបានទេ Can you outline your main idea? តើអ្នកអាចបង្ហាញគំនិតខ្លះៗត្រួសអំពីគំនិតរបស់អ្នកបានទេ Overcome ជាកិច្ចសព្ទបកប្រែថាយកឈ្នះការលំបាកយកឈ្នះស្ថានភាពលំបាកឬក៏យកឈ្នះស្ថានភាពណាមួយគេហៅថា overcome មួយទៀតគឺឈ្នះ You can overcome អ្នកអាចយកឈ្នះវាបានអូខេជោគជ័យបកប្រែថាជោគជ័យក៏បានណាអ្នកជោគជ័យ you overcome it អ្នកជោគជ័យលើវា you overcome it អ្នកអាចធ្វើវាបានឬក៏ to overcome បកប្រែថាពុះពៀនៅឧបសគ្គពុះពៀនៅជោគការលំបាកដើម្បីបានតែពុះពៀបាន I can overcome it ខ្ញុំអាចពុះពៀវាបាន We overcome many difficulty to reach the goal អញ្ចឹង we overcome បកប្រែថាយើងអាចយកឈ្នះ many difficulty នៅឧបសគ្គជាច្រើន many difficulty បកប្រែថាឧបសគ្គជាច្រើន to reach the goal ដើម្បីទៅដល់ goal ដៅ we overcome many difficulties to reach the goal យើងអាចយកឈ្នះចំពោះការលំបាកជាច្រើនដើម្បីឈានដល់ goal ដៅនេះឬក៏យើងអាចពុះពៀចំពោះឧបសគ្គឬក៏ការលំបាកជាច្រើនដើម្បីឈានដល់ goal ដៅនេះI believe that I can overcome many obstacles. អញ្ចឹង overcome បកប្រែថាយកឈ្នះឬក៏ទប់ទល់បានឬក៏ធ្វើបាន obstacle បកប្រែថាឧបសគ្គ អញ្ចឹង I believe that I can overcome many obstacles. ខ្ញុំជឿជាក់ថាខ្ញុំអាចយកឈ្នះនៅឧបសគ្គនានានៅឧបសគ្គទាំងអស់Overflow បកប្រែថាធ្វើច្រើនពេកធ្វើកិច្ចការច្រើនពេកឬក៏ធ្វើកិច្ចការហួសពេកគេហៅ overflow បើនិយាយពីទឹកវិញគេហៅថា here របស់មកដែលច្រើនពេកលើសចំនួនគេហៅថា here ឬក៏មានចំនួនច្រើនពេកអមថាអឺម
អ្វីដែលយើងត្រូវការតែ100តែវាមក200ឬក៏150អញ្ចឹងណាអានេះលើសពីអ្វីដែលយើងត្រូវការគេហៅ overflow មានច្រើនពេក Mekong River is going to overflow because of the too much rain អញ្ចឹង Mekong River is going to overflow because of too much rain អញ្ចឹង Mekong River បើប្រែថាទន្លេ Mekong is going to overflow នឹងហូរហៀរឬក៏នឹងហូរហៀរនឹងឯងbecause of too much rain ពីព្រោះភ្លៀងច្រើនច្រើនពេកទឹកទន្លេមេគង្គនឹងហូរហៀរដោយសារទឹកភ្លៀងច្រើនពេក The Olympic stadium was overflowing with people អញ្ចឹង Olympic stadium បកប្រែថាពហុកីឡដ្ឋានជាតិ Olympic ណា Olympic stadium ពហុកីឡដ្ឋានជាតិ Olympicoverflowing of people បបប្រែថាមានមនុស្សច្រើនច្រើនពេក overflowing with people បបប្រែថាមនុស្សច្រើនពេកអញ្ចឹង Olympic stadium was overflowing with people អញ្ចឹងពហុកីឡដ្ឋានជាតិ Olympic ពោពេញទៅដោយមនុស្សឬក៏ពហុកីឡដ្ឋានជាតិ Olympic មានមនុស្សច្រើនពេក overflowing with people មនុស្សច្រើនពេកOvertake ជាកិរិយាសព្ទបំប្រែថាតន់ឬក៏តាមតន់ឬក៏ដល់ឬក៏ជោគជ័យជាងតន់ហ្នឹងមកថារត់តន់មកថារត់តន់អញ្ចឹងណាឬក៏តាមតន់រត់តាមតន់អញ្ចឹងណាឬក៏រត់ទៅដល់មកថាគាត់រត់គាត់ជិះម៉ូតូតន់នៅណាគេម្នាក់ជិះតាមណាអាហ្នឹងគេហៅ to overtake មួយទៀតគឺគាត់ជិះម៉ូតូដល់គោលដៅអញ្ចឹង he overtake the goal ឬក៏ the destinationមកទៀតគឺជោគជ័យជាងអមថាអ្វីដែលយើងធ្វើយើងខំធ្វើទៅយើងបានជោគជ័យជាងអ្នកណាម្នាក់អានេះក្រុមហ៊ុនមួយលក់បានច្រើនជាងឬក៏រោស៊ីបានច្រើនជាងហ្នឹងគេហៅជោគជ័យជាងណា Moninit runs to overtake her papa Moninit runs to overtake her papa អញ្ចឹង Moninit រត់ឲ្យទាន់ papa របស់នាង Moninit ឈ្មោះកូនស្រីខ្ញុំគាត់រត់ខ្ញុំថ្ងៃមុនខ្ញុំទៅ start ហើយគាត់រត់តាមខ្ញុំហ៎ហើយគាត់រត់ទាន់អញ្ចឹងណាអញ្ចឹង Moninit runs to overtake her papaSupply will soon overtake demand. Supply will soon overtake demand. អញ្ចឹង supply បបប្រែតការផ្គត់ផ្គង់ demand បបប្រែតតម្រូវការ។អញ្ចឹងបរិមាណផ្គត់ផ្គង់នឹងមានលើសចំនួនលើសតម្រូវការក្នុងពេលឆាប់ឆាប់។បរិមាណផ្គត់ផ្គង់នឹងលើសតម្រូវការក្នុងពេលឆាប់ឆាប់។ Supply will soon overtake the demand. You will overtake your friend if you work hard. You willOvertake your friend if you work hard. អ្នកឬក៏ឯងនឹងជោគជ័យជាងពួកម្នាក់ឯងបើឯងខិតខំឬក៏ឯងខិតខំធ្វើការឬក៏បើឯងប្រឹងប្រែង Overthrow បបប្រែថាទម្លាក់បើនិយាយពីតំណែងវិញទម្លាក់បន្លែងពីតំណែងទម្លាក់ពីតួនាទីបើនិយាយពីរដ្ឋាភិបាលគេហៅថាផ្ដួលរំលំឬក៏រំលំបើនិយាយពីបាល់ឬក៏របស់យើងគប់ឲ្យមកគ្នាប៉ុន្តែគប់ទៅវាហួសឆ្ងាយពេកដែលយើងគាត់មិនអាចចាប់បានឬក៏មិនអាចទទួលបានហ្នឹងណាโอเคអញ្ចឹងគប់ហួសឬក៏គប់ឆ្ងាយពេកបើពិបាលនិយាយពីរបស់ដែលយើងបោះឲ្យគាត់ The Khmer Rouge government was overthrown in 1979 The Khmer Rouge government was overthrown in 1979អញ្ចឹង Khmer Rouge បបប្រែថារដ្ឋាភិបាលខ្មែរក្រហមអញ្ចឹង Khmer Rouge government បបប្រែថារដ្ឋាភិបាលខ្មែរក្រហម was overthrown ត្រូវបានគេផ្ដួលរំលំ in 1979នៅឆ្នាំ1979រដ្ឋាភិបាលខ្មែរក្រហមត្រូវបានគេរំលំនៅឆ្នាំ1979 overthrow the ball បបប្រែថាគាត់បោះបាល់ឲ្យហួសឬក៏គាត់គប់បាល់ឲ្យហួស so I can't shoot the goal អញ្ចឹងខ្ញុំមិនអាចសុត goal ចូលទេអញ្ចឹងវាបោះបាល់ឲ្យខ្ញុំខ្លាំងពេកដូច្នេះខ្ញុំមិនអាចសុទ្ធចូលទេឬក៏គាត់បោះបាល់ឲ្យខ្ញុំឬក៏ទាត់បាល់ឲ្យខ្ញុំហួសពេកដូច្នេះខ្ញុំសុទ្ធមិនចូលទេ overturn បើប្រែថាក្រឡាប់ឬក៏ដួលឬក៏ផ្កាប់អមណាក្រឡាប់ឡានយើងផ្កាប់ចានឬក៏យើងផ្កាប់អ្វីមួយយ៉ាងហ្នឹងណាគេហៅថា overturnមួយទៀតគឺបដិសេធនៅគំនិតឬក៏ការសម្រេចចិត្តរបស់អ្នកណាម្នាក់ឬក៏បដូរចិត្តអបាយថាយើងសម្រេចចិត្តថាអញ្ចឹងហើយដល់ក្រោយមួយទៀតយើងបដូរចិត្តថា
ការសម្រេចចិត្តនោះគួរតែមិនវិញហ្នឹងគេហៅថា overturn ដែរ She overturns the car but she walked away without a scratch She overturned the car but she walked away without a scratch ទាំង she overturned the car បើប្រហែលនាងក្រឡាប់ឡាន but walked away without a scratch ប៉ុន្តែបានដើរចេញពីឡានដោយគ្មានស្នាមរបួស She overturned the car នាងក្រឡាប់ឡាន but she walked away without a scratch ប៉ុន្តែនាងដើរចេញពីឡានដោយគ្មានស្នាមរលាត់ឬស្នាមរបួសអី The truck overturned and spilled the cargo The truck overturns and spilled the cargocargo បើប្រែថាទំនិញឬក៏អីវ៉ាន់អញ្ចឹងគេហៅ cargo ដែលគេដឹកពីសំពងឬក៏ក្នុងឡានដឹកទំនិញធំធំ spill បើប្រែថាកំពប់ឬក៏លេខលហាចអញ្ចឹងទៅអញ្ចឹង the truck បើប្រែថាឡានដឹកទំនិញ overturn and spill បានក្រឡាប់ and spill ហើយនឹងពង្រាយឬក៏ធ្វើឲ្យរាយប៉ាយឬក៏ធ្លាក់ចុះពីវាពីកាល the cargo នៅទំនិញអញ្ចឹងបើប្រែថាឡានដឹកទំនិញបានក្រឡាប់ហើយកំពប់ទំនិញអស់ឬក៏ឡានដឹកទំនិញបានក្រឡាប់ហើយខ្ចាយទំនិញអស់ O បើប្រែថាជំពាក់ឬក៏ដឹងគុណជំពាក់លុយគេណាដឹងគុណគេមានថាជំពាក់គុណគេហ្នឹងគេហៅថាដឹងគុណណា OI still owe Mr. Ken $2,000. I still owe Mr. Ken $2,000. អញ្ចឹង I still owe Mr. Ken បើខ្ញុំនៅតែជំពាក់ខ្ញុំនៅជំពាក់លោក Ken ចំនួន $2,000 ដុល្លារខ្ញុំនៅជំពាក់លុយលោក Ken $2,000 ដុល្លារ I owe a lot to my parents. I owe a lot to my parents who have always supported me and encouraged me. I owe a lot to my parentswho have always supported and encouraged me ចឹង I owe to my parents បើប្រែថា a lot to my parents បើថាខ្ញុំជំពាក់ឪពុកម្ដាយរបស់ខ្ញុំយ៉ាងច្រើនឬក៏ខ្ញុំដឹងគុណឪពុកម្ដាយខ្ញុំខ្លាំងណាស់ who have always support and encourage me ដែលគាត់ពួកគាត់បានផ្គត់ផ្គង់ឬក៏គាំទ្រ and encourage me ហើយនឹងលើកទឹកចិត្តខ្ញុំឬក៏ជំរុញខ្ញុំJang I owe a lot to my parents who have always supported and encouraged me. Kyang khnyom chumpea kun apok madai khnyom chran na. Dae puok kwat che neak taing tae chuay kontrol rue ko phut kong nang chumruing khnyom. Okun dae ban saksa merien ni chmuoy khnie, som complete chuay choch subscribe dambei totul ban merien che chran tiet. Khnyom min merien che chran do che merien bop prae kaset, merien piek thmey thmey, merien santania nang prayok santania che chran tiet.Som okun.